ជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីរបស់នាងខ្ញុំដែលថ្ងៃនេះគឺនាំបងប្អូនមកទស្សនាជាមួយនឹងវីដេអូចាស់របស់នាងខ្ញុំដែលធ្វើដំណើរកំសាន្តនៅទឹកដីក្រុងសៀមរាបទៅកាន់តំបន់រមណីយដ្ឋានទេសចរផ្សេងផ្សេងនេះគឺជាទេសភាពតាមដងផ្លូវហើយយើងកំពុងតែជិះម៉ូតូធ្វើដំណើរទៅកាន់ការនៅជើងភ្នំបូកក៏ដូចជាការនៅរង្វង់មូលបន្ទាយស្រីតែដែលកាលនោះយូរឆ្នាំដែរប្រហែលជាកំឡុងឆ្នាំ2020-2021ហ្នឹងដែលពួកយើងបានទៅកំសាន្តលេងអញ្ចឹងរីករាយទស្សនាជាមួយទេសភាពតាមដងផ្លូវក៏ដូចជាទេសភាពផ្កានិងព្រៃភ្នំដែលយើងបានទៅកំសាន្តសូមអញ្ជើញចា៎បងប្អូនទាំងអស់គ្នានេះគឺជាទេសភាពនៅសួនក្បែរជើងភ្នំបូកដែលកាលនោះគឺផ្ទះក៏ដូចជាទីកន្លែងបងប្អូនសុខាដែលគាត់មានដាំផ្កាហើយលំអគប់ពណ៌ហ្មងនិយាយទៅកាលនោះគឺមានការទៅលេងញឹកញាប់មែនតើនៅទីនោះប៉ុន្តែម្ដងឥឡូវបងស្រីគាត់ឈប់ដាំផ្កាហើយកន្លែងហ្នឹងក៏អត់មានទទួលការរៀបចំទស្សនាក៏ដូចជារត់ថតរូបឬក៏ម្ហូបអីតែអញ្ចឹងគាត់សម្រាកឥឡូវយើងកាត់មកដល់ទេសភាពរង្វង់មូលបន្ទាយស្រីដែលកាលមុនហ្នឹងគឺគេល្បីមែនតើរង្វង់មូលនេះគឺមានដាំផ្កាច្រើនពណ៌ដែរកាលនោះហើយមកដល់ឥឡូវមិនដឹងថាគេរៀបចំឬក៏គេមានដាំដូចពីមុនដែរឬអត់ទេកាលនោះគឺល្បីមែនតើអ្នកណាអ្នកណាគេឲ្យតែមកសៀមរាបគឺមិនចោលទេទីតាំងកន្លែងនេះគឺនៅរង្វង់មូលបន្ទាយស្រីដែលភ្នំខាងមុខហ្នឹងបើនាងខ្ញុំថាចាំមិនខុសទេគេហៅថាភ្នំដីដែលរង្វង់មូលហ្នឹងគឺបំបែកផ្លូវទៅខាងភ្នំកលែនក៏ដូចជាទៅខាងអន្លង់វែងខេត្តឧត្តរមានជ័យហ្នឹងហើយហើយរង្វង់មូលធំមែនតើណែបើយើងថតពីលើឃើញធំតែនេះគាត់តែជាទេសភាពមួយផ្នែកដែលនឹងខ្ញុំទៅហើយក៏ដូចជាបានប្រត់នៅរូបភាពហើយកាលនោះ baby នៅក្នុងពោះបងប្អូនឃើញមានអីប្លែកហ៎ឃើញនៅទៅហ្នឹងមិនមែនថានាងខ្ញុំម្នាក់ឯងទេមាន baby មួយទៀតនៅក្នុងពោះដែរកំពុងថតហ្នឹងណាហ្នឹងហើយឥឡូវ baby គាត់បាន2ឆ្នាំជាង73ឆ្នាំហើយហើយវីដេអូនេះគឺប៉ាប៉ាអ្នកថតឲ្យនឹងអរគុណច្រើនផងដែរសម្រាប់កាមេរ៉ាមែនហើយរូបនេះគឺអត់បានវីដេអូអត់បានថតច្រើនទេថតបានតែប៉ុណ្្នឹងទេអញ្ចឹងបងប្អូនរីករាយកំសាន្តទាំងអស់គ្នាអរគុណ